ក្រោយពីឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតបានប្រកាសឲ្យដឹងថាលោកបានសម្រេចមករស់នៅក្នុងទីក្រុងតាខ្មៅដោយធ្វើការផ្លាស់ប្ដូរទីលំនៅពីរាជធានីភ្នំពេញគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានសម្រេចផ្លាស់ប្ដូរទីលំនៅពីទីក្រុងភ្នំពេញទៅរស់នៅក្រុងតាខ្មៅខេត្តកណ្ដាលថ្លែងក្នុងជំនួបសំណេះសំណាលជាមួយគណៈកម្មការនយោបាយជិត 20,000 នាក់នៅខេត្តកណ្ដាលបណ្ឌិតហ៊ុនម៉ាណែតបានគូបញ្ជាឲ្យដឹងយ៉ាងដូចនេះថាខ្ញុំឥឡូវក៏អ្នកតាខ្មៅដែរអ្នកចំណូលទៅវិញប្រហែលខែមុនអ្នកទួលគោកអ្នកបង្កក់បាទឥឡូវមកចំណូលថ្មីនៅតាខ្មៅអញ្ចឹងជាអ្នកពុំផងលបងជាមួយមួយបងប្អូនយើងទេបាទនាយករដ្ឋមន្ត្រីក៏បានសម្ដែងនឹងការរីករាយសប្បាយចិត្តនៅពេលដែលឃើញវត្តមានគណៈកម្មការដែលអញ្ជើញចូលរួមយ៉ាងច្រើនហើយអ្នកខ្លះក្រោកតាំងពីម៉ោងភ្លឺក៏មានដែរ